Cái là nhầm xong thoại chó giờ là dùng mưa to điện bán chỗ đó là open ấy cứ chia ở xẻo nó về đây dương vay extra vừa hỏi extra nè nhầm vay vay tới vay thôi nhầm vay và nói nhầm bật nhầm xẻo extra nó thầm mày nhầm tròn xẻo chứ việc như này của bạn không bị cam thì vẫn để vấn đề đó nên ra là cam thì vẫn ấy đúng long video này cho của bạn này ở trong bạn người này ra để đó thì và còn chỉ chơi hay theo điểm này cả xẻo xẻo thì mỗi cứ xẻo từ lực extra nát để dưới lọc xẻo về một đòn hay nhưng lọc xẻo nó nhưng còn để chọn lên nâng móc về xẻo hay nhưng po xẻo xẻo thế cứ chia xẻo này thay dương xẻo nhưng po extra thấp mày để dương mình lọc bàn xẻo về xẻo hay dương chọn biển brown lên móc nhưng chọn từ lực desktop rồi một coi dương trong đặt nơi cái này nè try đi try C vậy dương trong đặt ok nhóm việc chọn nhóm chọn chặt đặt nơi lực desktop tại này tao này nhóm recommend lại đặt nơi desktop hay desktop trường cáo công tơ dương chọn dẫn vì ảnh nâng error Windows expire Windows ai mùi miền bánh hai mũi cứ extra bao dưỡng cứ tạch mà còn nó sao này cứ chu cho mà chẳng nhưng ai tụng nó try đi cái nào tụng nó try đi nhưng chu tới việc bản này việc nơi tụng ok mà nhóm nhân viên chia file này để xem nhóm admin internet nhóm anh bật máy này nhóm đã chia company file miền file bọc trong con nhóm cứ đặt nơi không năng vì ọt mặt nàyយើងធ្វើមកយើងចង់ login log out កន្លែងណាក៏បានយើងគ្រាន់ប្រើ email អាហ្នឹងអូខេឥឡូវនេះយើងមក save ខ្ញុំ save ទុកនៅក្នុងនេះ INS ហើយបើកមកកន្លែងនេះយើងអាចវេឈ្មោះបានឈ្មោះគេយើងដាក់ unit 1យើងចុច enter សេរីមកខ្ញុំចុច enter ទៅវាទៅមកគាត់ចុច enter ទៅមកឬក៏យើងចុចពាក្យ save ទៅអូខេអញ្ចឹងដល់ពេលដែលយើង save ចប់បែបហ្នឹងហើយយើងចង់វាយតទៀតយើងអាច sorry អានេះខ្ញុំអត់បានវាយពាក្យអីខ្ញុំក៏វាយឧទាហរណ៍របៀប save នៅដល់គ្នាមើលយើងវាយអញ្ចឹងមកហើយយើងអាចចុចនេះ save នៅលើនេះក៏បានឬមួយក៏យើងចុចទៅលើ file ហ្នឹងចុចពាក្យ save នេះយើងអត់ចាំបាច់ save as ទេយើងចុច save ហ្នឹងគឺវាជាប់ហើយយើងអាចបិទបាន sorry close បានអញ្ចឹងយើងចង់បើកទៅលើ Excel ហ្នឹងយើងត្រូវធ្វើម៉េចយើងចង់ចូលកន្លែង Excel នេះហើយយើងបើកក៏បានឬមួយក៏យើងចូលទៅរក file ហ្នឹងបើកយកតែម្ដងក៏បានហើយខ្ញុំបើកចុច file open ហើយអ្នកឃើញ unit នៅលើនេះឬមួយក៏យើងចង់ចូលទៅតាមនេះក៏បានតែវាចំណាយពេលច្រើនយើងឃើញលើ unit យើងចុចលើនេះបើកអ្វីយើងចង់បានអូខេឥឡូវយើងទៅមើលបន្តទៀតឥឡូវខ្ញុំសូមនិយាយពីកន្លែងសំខាន់តែម្ដងអានេះ print នេះយើងអាច print បានយើង connect ជាមួយកុំម៉ាស៊ីន print របស់យើងមួយណាដែលយើងប្រើនៅកន្លែងយើងទៅយើងអាច print វាបានអូខេឥឡូវយើងចូលទៅនេះ option ហ្នឹងគឺវាសំខាន់ទួនាទីវាច្រើននៅក្នុងហ្នឹង option វាមាននេះឧទាហរណ៍ខ្ញុំឧទាហរណ៍កន្លែង cell នេះមួយកន្លែង cell នេះគឺខ្ញុំដាក់10 minute មានន័យថាក្រោយពេលដែលឧទាហរណ៍ computer យើងប្រើនេះវាអស់ថ្មឬមួយក៏មានបញ្ហាមួយអាលត់ផ្លឹបអញ្ចឹងអាលត់ហើយបើកវិញស្អាតតែបាត់អា file ហ្នឹងបាត់អា file ដែលយើងធ្លាប់វាយកំពុងវាយហ្នឹង10នាទីបន្ទាប់វានឹងលោតមកវិញហើយប៉ុន្តែវាអត់បើកអញ្ចឹងទេវាលោតវិញគឺវានៅកន្លែងយើងចុចមកស្ដាំមកលើនេះចុចមកស្ដាំមកឃើញនៅលើនេះអញ្ចឹងយើងអាចបើកវាយើងចុចលើវាមកយើងបើកអា extra ចាស់របស់យើងហ្នឹងមក save បានវាអត់បាត់ទេអាហ្នឹងមានថាវា save auto អាហ្នឹងអូខេឥឡូវយើងមកមើលបន្តទៀតគឺយើងចូលមកកន្លែងសំខាន់តែម្ដងគឺនេះ access នេះតាក់ទងទៅនឹង quick access toolbar ហ្នឹងគឺជាចំណុចសំខាន់មែនតើអ្នកដូចខ្ញុំដាក់មាន save មាន undo redo មាន cut មាន format cell មាន sub មានន័យថាអ្នកនរគ្នាក៏លេខឃើញខ្ញុំដាក់នៅកន្លែងណាគឺនេះវានៅជួរលើយើងដាក់ដើម្បីអ្វីដើម្បីងាយស្រួលយើងមិនចាំបាច់ចូលទៅតាមណាដើម្បីយើងរកវាទេអញ្ចឹងឧទាហរណ៍យើងចង់ដាក់អាហ្នឹងឧទាហរណ៍យើងចង់ថែមឧទាហរណ៍យើងចង់ដាក់ delete role add
ចុច add មកយើងក៏ចុចលើវា add មួយវាឃើញមក delete sit add អូខេយើងចង់lạiទៀត font add font color font color add font color មកហើយយើងចុចពាក្យ OK អ្នកនំឃើញអត់វាលោតនៅលើហ្នឹងវាលោតនៅលើហ្នឹងមកអញ្ចឹងងាយស្រួលឧទាហរណ៍កាត់យើងចុចលើហ្នឹងមកយើងចង់កាត់ទៅលើគេយើងចុចលើហ្នឹងមកពាក្យ cell ចង់ cell ចុចលើហ្នឹងមកពាក្យ sum យើងគៀករូបមន្តមក34 33អីចឹងមកយើង select មកព្រោះយើងបើ sum គឺវាបូកអស់ចេញប៉ុណ្ណឹងឬមួយទៀតជាងរូបមន្តខ្ញុំបាច់ពិបាកនេះចុចកន្លែងហ្នឹងមកមានទាំងអស់អញ្ចឹងកម្មវិធី Excel គឺវាមានសារៈសំខាន់មែនតើគឺវាមានសារៈសំខាន់នៅពេលដែលយើងគណនាយើងចេះទៅលើរូបមន្តជាច្រើនគឺយើងអាចប្រើប្រាស់ Excel បានយ៉ាងងាយស្រួលអូខេអញ្ចឹងនៅក្នុង option ហ្នឹងគឺខ្ញុំបង្ហាញអ្នកទាំងអស់គ្នាមួយទៀតគឺនៅក្នុង advanced នៅក្នុង advanced អូខេនៅក្នុង advanced ក៏វាមានសារៈសំខាន់មែនដែរសំខាន់ដូចជារបៀបនៃការដាក់ sheet របៀបនៃការដោះ sheet នេះចេញអត់ចង់ដាក់ sheet មួយអត់ចង់ដាក់ scroll នេះវាមានច្រើនទៀតអ្នកទាំងអស់គ្នាមើលទៅនេះឧទាហរណ៍នេះដូចអានេះ soul scroll bar មានន័យថា soul scroll នេះយើងចង់ដោះចេញយើងដោះចេញវាអត់មានអានេះទេដូចជាអានេះ soul sheet tab ឥឡូវខ្ញុំដោះ tick ឧទាហរណ៍មួយអ្នកឃើញវាបាត់ sheet បាត់ sheet មកគឺយើងមើលអត់ឃើញទេអញ្ចឹងនៅពេលមានបញ្ហាបាត់អាហ្នឹងអ្នកនរគ្នាបាត់អីមួយក៏បាត់ជានេះជាលេខ1លេខ2 ABC មួយក៏បាត់ scroll នេះអ្នកនរគ្នាគ្រាន់តែចូលទៅមើលនៅក្នុង option នេះមកហើយចុចពាក្យថា advanced មកអ្នកនរគ្នាមើលនៅតាមកន្លែងហ្នឹងមកវាមានបញ្ហាទៅលើកន្លែងណាបាត់ដោះ tick កន្លែងណាមួយអ្នកនរគ្នាអាច add វាបានអូខេអញ្ចឹងនៅក្នុងរបៀបនៃការបង្ហាញទៅលើ file ខ្ញុំសូមបង្ហាញប៉ុណ្ណឹងបង្ហាញច្រើនទេអញ្ចឹងនៅពេលដែលមេរៀនបន្ទាប់ជួបបញ្ហាអីខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទៅលើនឹងតែម្ដងដើម្បីកុំឲ្យខាតពេលយើងច្រើនអូខេឥឡូវយើងចូលមក home នេះអញ្ចឹង home វាមានពាក្យកាត់នៅនេះអញ្ចឹងពាក្យកាត់វានៅលើក្នុង home នេះក៏មានពាក្យកាត់មានពាក្យ copy មានពាក្យ format ចុះបើយើងដាក់នៅលើនេះយើងមិនចាំបាច់ចូលមកក្នុង home ឬមកចូល insert គឺវានៅលើនេះស្រាប់អូខេអញ្ចឹង home វាមានរបៀបដូរ font របៀបតម្លឹង font ប្រទាប font គឺរបៀបនៃការដាក់អក្សរដិតអក្សរ trade ដាក់បន្ទាត់ក្រមអក្សរគឺវាមានទាំងអស់មានដូចគ្នានៅក្នុងកម្មដូចនៅក្នុងកម្មវិធី Word ហ្នឹងអានេះរបៀបនៃការដាក់បន្ទាត់ហ្នឹងខ្ញុំបង្ហាញអ្នកនរគ្នានៅក្នុងមេរៀនក្រោយអញ្ចឹងរបៀបកាត់ cell មិនខ្ញុំបង្ហាញអ្នកនរគ្នានៅក្នុងមេរៀនបន្តទៀតតាក់ទងទៅនឹង Excel គឺវាមានមេរៀនតាមលំដាប់វាអញ្ចឹងខ្ញុំបង្ហាញអ្នកនរគ្នាពីមេរៀនទី1ទី2ទី3ទី4ទី5រហូតដល់អ្នកនរគ្នាយល់បានច្បាស់អញ្ចឹងកុំភ្លេចតាមដានមេរៀនបន្តទៀតខ្ញុំបង្ហាញអ្នកនរគ្នាឲ្យបានច្រើនឲ្យបានយល់ដឹងឲ្យបានច្រើនទៅលើ function នៅលើហ្នឹងថាវាមានតួនាទីអ្វីខ្លះអញ្ចឹងខ្ញុំបង្ហាញអ្នកនរគ្នាតែអាណាដែលសំខាន់សិននៅក្នុងមេរៀននេះវាជាមេរៀនដំបូងរបស់យើងពីរបៀបនៃការ start ទៅលើកម្មវិធីហ្នឹងអូខេអញ្ចឹងឥឡូវយើងមកមើលទៀតអានេះតកតងទៅនឹងនិមិត្តសញ្ញាលុយដុល្លារភាគរយ point តកតងទៅនឹងgeneral នេះគឺមានន័យថាយើងចង់ដាក់លេខប្រភេទអីគេប្រភេទជា number general accounting លេខមិននៅពេលយើងវាយមកគឺយើងឧទាហរណ៍យើងវាយលេខដែរពេលយើងចង់ដាក់ accounting គឺវាចេញអីគេវាចេញសញ្ញាក្បេសនេះសញ្ញាក្បេសហើយជាលុយដុល្លារទៀតអាហ្នឹងជាគណនីយើងធ្វើការគណនីអ្នកធ្វើការគណនីគាត់ដឹងហើយថាលុយហ្នឹងយើងត្រូវធ្វើម៉េចដើម្បីងាយស្រួលក្នុងការមើលដាក់និមិត្តសញ្ញាដាក់អីសញ្ញាចុចមិនក្បេសមិនដូចអ្នកខ្លះគាត់ខ្ញុំផ្ទៀងទៅគាត់វាយឧទាហរណ៍មួយគាត់វាយលុយទៅ2.34ឧទាហរណ៍2.34ចឹងគាត់អត់វាយថងនេះគាត់វាយចេះគាត់វាយក្បេសហ្នឹងអញ្ចឹងអ្នកនរគ្នាអានថាម៉េចបើអ្នករៀនគណនីគាត់គិតថាអានេះវាមិនមែនជាប្រភេទចុចទេវាមិនមែនថា 23.34 ទេគឺ 2000 នេះ 23000 ហើយគេអានចឹងអញ្ចឹងបើគណនី
ពេលកត់គេអញ្ចឹងចុចនេះបានអាហ្នឹងគេហៅថាចុចអញ្ចឹងវាច្រឡំត្រង់ហ្នឹងអញ្ចឹងក្នុងនេះគឺវាមានរបៀបដាក់និមិត្តសញ្ញាដូចជាយើងចូលក្នុង number នេះ number ហ្នឹងគឺដាក់អ្នកចូល custom នេះវាមាននិមិត្តសញ្ញានៅលើនេះយើងដាក់មកយើងចង់បានអីគេនិមិត្តសញ្ញាអីគេអញ្ចឹងនៅក្នុងមេរៀនទី2ដូចជាមេរៀនទី2ខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពីcustom នេះឥឡូវនៅក្នុងមេរៀននេះយើងចូលដល់មេរៀនយើងរបៀបនៃការដាក់លេខ serial ខ្ញុំចង់ផលិតបញ្ចូលអ្នកទាំងអស់គ្នាច្រើនពេកអូខេឥឡូវយើងចូលមករបៀបនៃការដាក់ serial សិន serial number អូខេឥឡូវយើងមកហាយអ្នកទាំងអស់គ្នាឥឡូវខ្ញុំបាយលេខ1មកខ្ញុំចង់បានដល់លេខ10ឬក៏លេខ20អូខេយើងចុចអូសមកយើងចុចអូសអញ្ចឹងយើងអត់ដឹងថាលេខដល់លេខប៉ុន្មានទេអញ្ចឹងយើងចង់ដឹងថាលេខហ្នឹងដល់លេខ10យើងចង់អូសលេខ10យើងបាយលេខ2សិនបានយើងអាចចុចអូសបាន select អញ្ចឹងយើងអូសមកឃើញអ្នកឃើញលោតលេខ4លេខ5លេខ6លេខ7លេខ8លេខ9លេខ10អូខេអញ្ចឹងលេខ10យើងគ្រាន់ចុចអូយើងមិនចាំបាច់អង្គុយវៃ1 2 3 4គឺវា slow មែនតើគឺមានន័យថាវាខាតពេលយើងមែនតើអូខេអញ្ចឹងមួយទៀតយើងដាក់លេខ switch ដូចជាលេខ10លេខ20ឥឡូវខ្ញុំវាយលេខ10vàលេខ20យើងចង់ដាក់ដល់លេខ100យើងធ្វើម៉េចយើង select វានេះអ្នកនរគ្នា select វាទាំងពីរហើយអ្នកឲ្យចុចនេះឲ្យចំសញ្ញាបូកនេះមកហើយចុចអូនេះមកចុចអូនេះលេខ100វិញ10 20 30 40 50 100អូខេឥឡូវតាក់ទងទៅនឹង serial number យើងអាចអូសដល់លេខប៉ុន្មានក៏បាននេះអ្វីដែលយើងចង់បានអូខេអញ្ចឹងនៅពេលដែលយើងចង់បានដល់លេខ100 200 300គឺយើងអាចអូសទៅតាមអ្វីយើងចង់បានអ្នក cell គឺវាមានមែនតែប៉ុណ្្នឹងទេគឺមានច្រើនទៀតអ្នកទាំងអស់គ្នាចុច control ហើយចុចសញ្ញានៅខាងស្ដាំដៃមានសញ្ញាព្រួយទៅលើទៅក្រោមផ្សេងស្ដាំអ្នកទាំងអស់ចុចទៅខាងស្ដាំទៅវាចេញហើយឃើញដល់សក់ XSD គឺវាមានច្រើនមែនតើចុះមកក្រោមខ្ញុំចុច control ចុចមកក្រោមមកសញ្ញាមកអូខេអញ្ចឹងវានឹងនេះមានច្រើននេះវាមានច្រើនមែនតើ100000ជាងអូខេអញ្ចឹងតាក់ទងទៅនឹង cell គឺវាមិនមែនមានតែមួយទេអ្នកនរគ្នាអាច sorry អូខេឥឡូវយើងចូលមកម៉ាន់តាក់ទងទៅនឹងការដាក់ថ្ងៃម្ដងដើម្បីម៉ាន់កាត់ហើយ Monday ឥឡូវខ្ញុំវាយខែទៀត Jan ខ្ញុំវាយ January អូខេឥឡូវយើងចាំមើលបងប្អូនណាយើងធ្វើមិនយើងវាយម៉ាន់ធូស្ដីឬមួយក៏មិនអត់ចាំបាច់វាយអញ្ចឹងទេយើងវាយម៉ាន់មកយើងចុចអូវាចុចចំខាងនេះអូមក Sunday ដល់ Sunday សកាត់ចុចពេញយើងវាយមក Monday Saturday Sunday អូខេឥឡូវនេះ Channel យើងចុច over ដល់ December ចុចមកនេះ December ចុចខាងក្រោមយើងចុចអូសមក December ពេញ December អូខេអត់ចាំបាច់ប្របាក់អង្គុយវាយមួយបើយើងចង់ដាក់លេខ switch ឥឡូវបើថាយើងចង់ដាក់ថា January ហើយ April អាហ្នឹងយើងត្រូវវាយអាហ្នឹងយើងអត់ចាំបាច់អូសបានទេអញ្ចឹងបើថាយើងដាក់ January February March April ទៅតាម switch របស់វាគឺយើងអាចចុចអូសវាបានអូខេអញ្ចឹងមេរៀននៃការដាក់ serial number date ក៏ដូចជាខែម៉ាន់គឺខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាប៉ុណ្ណឹងអញ្ចឹងកុំភ្លេចតាមដានទស្សនានៅវីដេអូបន្តទៀតដើម្បីតាមដានទៅលើការប្រើប្រាស់នៃកម្មវិធី Excel ហ្នឹងគឺវាមានសារៈសំខាន់មួយខ្លះការប្រើប្រាស់រូបមន្តមួយខ្លះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងមេរៀនទី2ខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពីរូបមន្តដែលយើងត្រូវប្រើនៅក្នុងមេរៀនបន្តទៀតអូខេអញ្ចឹងក៏សូមអរគុណនៅក្នុង